សូមបងប្អូនប្រជាជនកម្ពុជាបញ្ជិះចរាចរណ៍យន្តយន្តគ្រប់ប្រភេទនៅក្នុងពិធីសម្ពោធស្ពានអាកាសនិងផ្លូវក្រោមដីចមចៅនៅថ្ងៃទី31ខែមីនាឆ្នាំ2022នេះ នារសៀលថ្ងៃទី29ខែមីនាឆ្នាំ2022នេះលោកឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានដឹកនាំមន្ត្រីអង្គភាពជំនាញពាក់ព័ន្ធនិងមន្ត្រីរដ្ឋបាលរាជធានីភ្នំពេញចុះពិនិត្យការស្ថាបនាស្តីពីអាកាសនិងផ្លូវក្រំដីរវងមូលចំចៅដែលសម្អាតបាន100%នៅក្នុងគម្រោងទាំងមូលនិងត្រៀមរៀបចំបើកដំណើរការការដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី31ខែមីនាឆ្នាំ2022ខណៈមុខនេះ រដ្ឋមន្ត្រីប្រតិភូដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជានាចក្រកម្ពុជានិងសម្ដេចកតេប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាត់ក្បាក្កំហ្មរកម្ពុជាជាមួយគ្នានេះផងដែររដ្ឋបាលរាជធានីភ្នំពេញសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលធ្វើដំណើរឆ្លងកាត់ផ្លូវប្រស័តចោមចៅអតីតៈរង្វង់មូលចោមចៅត្រូវឲ្យបានជ្រាបថា នៅថ្ងៃទី31ខែមីនាឆ្នាំ2022ចាប់ពីវេលាម៉ោង5:00នាទីរដ្ឋបាលរាជធានីភ្នំពេញនឹងរៀបចំពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានអាកាសនិងផ្លូវក្រោមដីចំចៅដែលស្ថិតនៅសង្កាត់ចំចៅ3ខណ្ឌពោសែនជិះរាជធានីភ្នំពេញដើម្បីឲ្យកម្មវិធីខាងលើប្រព្រឹត្តទៅដោយរលូនរក្សាបាននូវសន្តិសុខសวัสดิភាពសន្តិភាពនិងរបៀបរៀបរយសាធារណៈ រដ្ឋបាលរាជធានីភ្នំពេញធ្វើការបិទចរាចរណ៍និងផ្អាកចរាចរណ៍ជាបណ្ដោះអាសន្នជុំវិញទីតាំងប្រារព្ធពិធីរហូតដល់បញ្ចប់កម្មវិធីដោយមិនអនុញ្ញាតឲ្យយានជំនិះគ្រប់ប្រភេទឆ្លងកាត់គម្លាតផ្លូវជាតិលេខ3ចាប់ពីផ្លូវ 30m ផ្លូវបម្រើសន្តិភាពរហូតដល់ស្ពានអាកាសចោមចៅ អស so ្ចារ្យហាត់នេះសូមបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់តាមដងផ្លូវខាងលើមេត្តាជ្រាបយបល់អស្ចារ្យនឹងបញ្ជាការធ្វើដំណើរឆ្លងកាត់ទីតាំងប្ររពពិធីតាមការបរិឆេទខាងលើដោយក្តីអនុគ្រោះផុតរយៈពេល5ខាត់បន្តអសន្នរដ្ឋបាលរាជធានីភ្នំពេញនឹងបាល់ចរាចរណ៍ជាធម្មតាវិញខ្ញុំហែមឌីហាប់កម្ពុជាសន្តិភាពនំមជុលលោកអ្នកដើយក្រុមហ៊ុន OS3 World Marketing Cambodia សំភ័ពសុខភាព ឧណ្ណភាព Invermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Cara Fresh Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់